ក្នុងនាមយើងជាបុគ្គលិកផ្នែកលក់ម្នាក់សម្រាប់ក្រុមហ៊ុនអចលនទ្រព្យឬក៏ក្រុមហ៊ុនដតីផ្សេងទៀតខ្ញុំជឿជាក់ថាក្នុងនាមយើងជាអ្នកលក់តើថាតើយើងត្រូវធ្វើអ្វីសម្រាប់ផ្ដល់នៅគុណតម្លៃផ្ដល់នៅបំពេញនៅបេសកកម្មក៏ដូចជារបស់ក្រុមហ៊ុនក៏ដូចជារបស់ខ្លួនឯងចាសូមជម្រាបសួរនាងខ្ញុំឈ្មោះប្រេងចន្ទរាជាប្រធានផ្នែកលក់និងជួលនៅក្នុងក្រុមហ៊ុនអចលនទ្រព្យ Century 21 Mekong ថ្ងៃនេះពិតជាមានអារម្មណ៍រំភើបហើយរំភើបជាពិសេសពីព្រោះសម្រាប់ខ្ញុំផ្ទាល់ឆ្លងកាត់តាមរយៈបទពិសោធន៍អាចថាចូលរួមវគ្គបណ្ដុះបណ្ដាលជាច្រើនរាប់មិនអស់ដូចគ្នាដែរប៉ុន្តែថ្ងៃនេះអ្វីដែលពិសេសជាងគេនោះគឺបានជួបជាមួយនឹងលោកគ្រូបណ្ដុះបណ្ដាលឃីមសុខេងដែលគាត់មានជំនាញជាពិសេសទៅលើខាងផ្នែក operation និង motivation ក៏ដូចជាថ្ងៃនេះប្រធានបទដែលគាត់លើកឡើងពាក់ព័ន្ធជាមួយនឹង sales driver ក្នុងនាមខ្ញុំជាប្រធានផ្នែកលក់អាយជា sales and leasing manager សម្រាប់ Century 21 Mekong ខ្ញុំមើលឃើញសម្រាប់ខ្លួនឯងផ្ទាល់គឺយើងទទួលបាននៅអ្វីដែលថ្មីអ្វីដែលជាការបដិបដាលអ្វីដែលជាការជំរុញលើកទឹកចិត្តរួមទាំងបំផុសនៅគំនិតធ្វើឲ្យរូបខ្ញុំខ្លួនឯងមិនមានភាពស្ទាក់ស្ទើរនៅក្នុងការបង្អកពេលវេលាចាប់ដើមយកនៅអ្វីដែលជាទ្រឹស្ដីយកអ្វីដែលយើងបានរៀនសូត្រមិនថាពីមុនក៏ដូចជាពេលនេះ commit បដិញ្ញាសម្រាប់ខ្លួនឯងនៅក្នុងការដែលយើងត្រូវទៅអនុវត្តទៅមួយកម្រិតទៀតពួកយើងធ្វើអ្វីមួយគឺពួកយើងមាន mission vision នៅក្នុងការ focus ឲ្យ focus ទៀតហើយពួកយើងមិនដែលមានអារម្មណ៍ថាបាក់ទឹកចិត្តឬក៏ចង់បោះបង់ចោលម្ដងណាឡើយដូច្នេះការដែលបដិបដាថ្ងៃនេះទទួលបាននៅការជំរុញទឹកចិត្តធ្វើឲ្យក្រុមការងាររបស់ពួកខ្ញុំទាំងអស់គ្នាគឺមាននៅឆន្ទៈយ៉ាងមុតមាំបន្ថែមទៀតគួបផ្សំមួយក្រោមការដឹកនាំក្បាលម៉ាស៊ីនពីលោកប្រធានច្រឹកសុកនីមឆ្លៀតក្នុងឱកាសនេះខ្ញុំចាំសូមថ្លែងអំណរគុណដល់រូបលោកដែលលោកតែងតែបដិបដាផ្ដល់ឱកាសដល់រូបនាងខ្ញុំជាពិសេសរួមទាំងក្រុមការងារទាំងអស់ដែលពួកគាត់បានចូលរួមវគ្គបដិបដាហើយទទួលបាននៅការជំរុញទឹកចិត្តការផ្ដល់ឱកាសការអភ័យទោសនឹងការណែនាំបង្រៀនអំពីជំនាញនៅក្នុងការធ្វើជាអ្នកលក់ជាច្រើនផ្សេងទៀតចំណុចទី1គឺអ្វីទៅគេហៅថាជាការដែលយើងត្រូវសំលៀងពូថៅខ្លួនឯងភូមិមនុស្សម្នាក់ៗយើងត្រូវការបន្តនៅក្នុងការអភិវឌ្ឍរៀនសូត្រខ្លួនឯងបន្តទៀតយើងមិនមែនជាទឹកពេញកែវឯខ្ញុំខ្លួនឯងគឺខ្ញុំមិនដែលចេះអស់ទេតាំងពីដើមមកគឺខ្ញុំមិនមែនមិនដែលតាំងថាខ្លួនឯងជាអ្នកចេះគ្រាន់តែថាអធិស្ឋានទុកជាមុនព្រោះពេលខ្លះយើងអាចច្រឡំដែរពលធម្មតាមនុស្សយើងត្រូវការការលើកទឹកចិត្តខ្លួនឯងសំថាមយើង over confident ឬក៏យ៉ាងណានោះខ្ញុំអធិស្ឋានទៅដល់ក្រុមការងារក៏ដូចជាថ្នាក់ដឹកនាំកន្លងមកក៏ដូចជាមិត្តភ័ក្តិទាំងអស់នេះគឺជាចំណុចសំខាន់ទី2គឺពាក់ព័ន្ធជាមួយនឹងយើងមកធ្វើការនេះគឺខ្ញុំអាចសរសើរបានថាគ្មានក្រុមហ៊ុនណាដែលជោគជ័យក្រៅអំពីបុគ្គលិកដែលគាត់ប្រឹងប្រែងឲ្យទទួលបាននូវភាពជោគជ័យมันខុសពីក្រុមការងារខ្ញុំលើកឡើងមុននេះគឺគាត់បានដឹងថាអ្វីដែលគាត់មកធ្វើនេះដោយគាត់វិនិយោគឲ្យខ្លួនឯងគាត់ចាប់ដើមបង្កើតអាជីវកម្មមួយខ្លួនឯងដូចនេះដែរពីព្រោះក្រុមហ៊ុនมันរំពឹងចង់បានអ្វីក្រៅពីបំពេញនូវបេសកកម្មរបស់គាត់ក្រុមហ៊ុនខ្លាំងបំផុតគឺក្បាលម៉ាស៊ីននៃអ្នកលក់អ្នកលក់គាត់តែងតែគិតថាដំបូងគឺគាត់ចូលមកធ្វើការគឺដើម្បីតែក្រុមហ៊ុនគាត់អាចបានដឹងថាគាត់ដើម្បីខ្លួនគាត់ដើម្បីមនុស្សជាទីស្រឡាញ់នៅឯផ្ទះចាំមើលលទ្ធផលរបស់គាត់តើតាគាត់មកនេះគាត់ទទួលបានអីគេខ្លះលើពីនឹងដូចគ្នាដែរសម្រាប់ខ្ញុំផ្ទាល់គឺមានអារម្មណ៍ថារំភើបសប្បាយចិត្តនៅពេលដែលឃើញក្រុមការងារដែលពួកគាត់ស្ថិតនៅក្នុងការដឹកនាំរបស់លោកប្រធានច្រឹកសុកនាមក៏ដូចជារូបនាងខ្ញុំផ្ទាល់ពួកគាត់ទទួលបាននូវការបដិបដាលជំរុញទឹកចិត្តធ្វើឲ្យពួកគាត់មានខ្ញុំមើលឃើញខ្លួនឯងក៏ដូចជាតាមអ្វីដែលគាត់បានចែករំលែកនៅហៅថាជាអារម្មណ៍ទស្សនៈបន្ទាប់ពីទទួលបានការបដិបដាលគឺគាត់មើលឃើញថាគាត់មានភាពជឿជាក់លើខ្លួនឯងគាត់ចាប់ផ្ដើមមានភាពការបដិញ្ញាចិត្តមានការកំណត់គោលដៅក៏ដូចជាស្គាល់ថាក្នុងនាមយើងជាបុគ្គលិកផ្នែកលក់ម្នាក់សម្រាប់ក្រុមហ៊ុនអចលនទ្រព្យឬក៏ក្រុមហ៊ុនដតីផ្សេងទៀតខ្ញុំជឿជាក់ថាក្នុងនាមយើងជាអ្នកលក់តើថាតើយើងត្រូវធ្វើអ្វីសម្រាប់ផ្ដល់នៅគុណតម្លៃផ្ដល់នៅបំពេញនៅបេសកកម្មក៏ដូចជារបស់ក្រុមហ៊ុនក៏ដូចជារបស់ខ្លួនឯងពេលនេះគឺខ្ញុំមើលឃើញថាពួកគាត់ទទួលបានច្រើនពិតជាអរគុណខ្លាំងមែនទែនទៅដល់លោកគ្រូដែលបានបែងគេថាចែករំលែកនៅបទពិសោធន៍ក៏ដូចជាចំណេះដឹងជាពិសេសគឺលោកគ្រូបានលើកឡើងដាក់ចំចំដូចលោកគ្រូមានប្រសាសន៍អញ្ចឹងលោកគ្រូថាចង់ឲ្យចំឬក៏ចង់ឲ្យមិនចំចង់ស្រាលឬចង់ធ្ងន់សម្រាប់ Century 21 Mekong ក្រុមការងាររបស់ពួកយើងឆ្លើយថាចង់បានធ្ងន់
អញ្ចឹងគឺលោកគ្រូបានដាក់មកមែនតើគឺបទហៅបទហៅមួយដែលលោកគ្រូសម្រាប់ខ្ញុំខ្លួនឯងក៏ដូចជាក្រុមការងារខ្ញុំជឿជាក់ថាគាត់ក៏ចាប់បានច្រើនដូចខ្ញុំហ្នឹងគឺការដែលយើងត្រូវសំលៀងពូថៅដែលយើងកំពុងតែកាប់សពថ្ងៃពីព្រោះនៅក្នុងវិស័យអចលនទ្រព្យសពថ្ងៃនេះមិនថា Century 21 Mekong ឬក៏ក្រុមហ៊ុនអចលនទ្រព្យផ្សេងទេគឺគាត់កំពុងតែពោពេញទៅដល់ការប្រកួតប្រជែងជាផ្សេងនៅក្នុងប្រទេសកម្ពុជាយើងពីព្រោះវិស័យអចលនទ្រព្យកំពុងតែរីកដុះដាលច្រើនដូចផ្សិតប៉ុន្តែក្នុងនោះខ្ញុំជឿជាក់ថា Century 21 Mekong នឹងក្លាយទៅជាក្រុមហ៊ុនមួយដែលវាយផ្ដាច់ជឿជាក់យ៉ាងមុតមមដែលវាយផ្ដាច់ទៅលើវិស័យអចលនទ្រព្យផ្នែក secondary market ទីផ្សារអចលនទ្រព្យទី2ជាពិសេសគឺការដែលយើងធ្វើគោលដៅឈ្មោះទៅក្នុងបូរីទីផ្សារបូរីនៅក្នុងទីក្រុងភ្នំពេញក៏ដូចជាប្រទេសកម្ពុជាទាំងមូលមតិផ្ដាំផ្ញើអាចនិយាយបានថាមានច្រើនតែគ្រាន់តែចង់ផ្ដាំផ្ញើទៅដល់អាចថាជាមហាជនក៏ដូចជាយុវជននិងដែលអាចនិយាយបានថាជា employee ដោយរូបនាងខ្ញុំសប្ដាហ៍ថ្ងៃនេះព្រោះខ្ញុំគឺជា employee ខ្ញុំជាបុគ្គលិកនៅក្នុងក្រុមហ៊ុនអចលនទ្រព្យខ្ញុំសូមផ្ដាំផ្ញើមិនថាជាបុគ្គលិកផ្នែកលក់ឬក៏បុគ្គលិកនៅក្នុងផ្នែកណាមួយរបស់ក្រុមហ៊ុនណាមួយក៏ដោយក្នុងនាមយើងជាបុគ្គលិកដូចជាក្រុមការងារមិនថាផ្នែកណាគឺសុទ្ធតែមានសារៈសំខាន់សម្រាប់បុគ្គលិកទាំងអស់ដូច្នេះយើងត្រូវតែផ្ដល់នៅអ្វីដែលជាគុណតម្លៃផ្ដល់នៅអ្វីដែលជាភាពតបស្នងទៅដល់ក្រុមហ៊ុនដែលយើងកំពុងតែទទួលបាននៅផលប្រយោជន៍ហើយដើម្បីតែគោលដៅខ្លួនឯងនេះធ្វើឲ្យស័ក្តិសមទៅនឹងអ្វីដែលក្រុមហ៊ុនកំពុងតែបានចំណាយមកលើរូបយើងចំណុចពិសេសមួយទៀតទៅដល់យុវជនកូនខ្មែរយើងទាំងអស់សូមកុំឆាប់បាក់ទឹកចិត្តសូមបង្កើននៅភាពជឿជាក់លើខ្លួនឯងតាមរយៈការដែលយើងត្រូវតែបន្តនឹង open mind បើកចិត្តឲ្យទូលាយដើម្បីរៀនយកនៅអ្វីដែលថ្មីរៀនយកនៅអ្វីដែលជាបទពិសោធន៍ទ្រឹស្ដីការបដិបដាលអ្វីដែលពិសេសយើងត្រូវតែអាចនិយាយបានថា LSI គឺជាស្ថាប័នបដិបដាលមួយដែលជាស្ថាប័នមួយក្នុងចំណោមស្ថាប័នទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងដែលទទួលបាននៅការទទួលស្គាល់ពីបណ្ដាយុវជនក៏ដូចជាក្រុមហ៊ុនធំធំជាច្រើនតាមអ្វីដែលខ្ញុំដឹងគឺជាពិសេសលោកគ្រូឃីមសុខេងគាត់មានចំណេះជំនាញនិងបទពិសោធន៍ពិតប្រាកដខ្ញុំជឿជាក់ថាអ្វីដែលគាត់បានមានប្រសាសន៍អ្វីដែលគាត់បានចែកទម្លាក់គឺសុទ្ធតែជាអ្វីដែលរូបលោកបានឆ្លងកាត់ដូច្នេះគ្នាយើងចូលរួមវគ្គបណ្ដុះបណ្ដាលជាមួយគាត់ទទួលបាននៅការជំរុញទឹកចិត្តជាមួយគាត់យើងជាយុវជនយើងជាទំពាំងស្នងឫស្សីយើងនឹងទទួលបាននៅអ្វីដែលល្អសម្រាប់អនាគតខ្លួនឯងប្រទេសជាតិជាពិសេសគឺមនុស្សជាទីស្រឡាញ់ដែលនៅឯផ្ទះដែលគាត់រងចាំមើលនៅអ្វីដែលជាលទ្ធផលរបស់កូនរបស់ប្រពន្ធរបស់បងប្រុសបងស្រីរបស់ខ្លួនឯងនឹងឯងចាសសូមអរគុណ